ឡូវនេះយើងនឹងធ្វើការរាប់បន្ទុកជូនតើក្រុមនីមួយនីមួយរកបានប្រមាណបន្ទុកបន្ថែមទៀតបាទចាប់ផ្ដើមពីក្រុមទី1ទៅចាក្រុមទី1ដក1មិញដោយសារយកដៃដាក់ចូលមាត់ចាចូលមាត់កាត់ចូលមាត់តើរាប់មកបាទចាប់3មកចាប់ដក3មកចាបាន1ហើយចាពីរបន្តែយើងដកចេញមួយអញ្ចឹងបានតែមួយបន្ទុកបន្ថែមទេណាបាទដូចជាសរុបបាន7បន្ទុកអរគុណច្រើនក្រុមទី2ទី3បាច់រាប់ទេមិញមួយបានមកដល់បានបន្ទុកទេក្រុមទី2 2ដែរបាន2ដែរមកបានបន្ទុកទេដូច្នេះកុំសូមច្របបន្ទុកក្រុមទី1ទទួលបាន7បន្ទុកក្រុមទី2ទទួលបាន9បន្ទុកក្រុមទី3ទទួលបាន9បន្ទុកដូចគ្នាបាទឥឡូវនេះយើងរកឃើញហើយសម្រាប់ក្រុមដែលមានបន្ទុកតិចជាងគេគឺក្រុមទី1បាទតើអតារាគេយុទ្ធទាំង2តើជាចុងក្រោយមានទី3អ្វីសូមជួយណាបាទអរគុណសម្រាប់សម្បត្តិគឺមានចិត្តសប្បាយរីករាយបើថាហ្គេមតែងតែមានចាញ់ឈ្នះប៉ុន្តែខ្ញុំមកលើកទី2ចាញ់រហូតជុំទី1រហូតតែមិនធ្វើបើថាដោយសារថាអំពឹងប្រែងអស់ពីសមត្ថភាពរៀងខ្លួនដោយសារមុំគឺរៀងខ្លាចរស័តអញ្ចឹងដោយសារបាទនឹងជារឿងផលសំណាងដែរអញ្ចឹងគឺខ្ញុំសប្បាយហើយអរគុណដល់សានីទទួលបាយ័ននិងអរគុណដល់មិត្តយុវវ័យទាំងអស់ដែលបានមកទស្សនាទីនេះក៏ដូចជានៅតាមគេហដ្ឋានសូមអរគុណសូមជូនពរសុខភាពល្អគ្រប់ក្រុមគ្រួសារទាំងអស់គ្នាផងដែរបាទអរគុណចា៎កូនចាំចា៎ខ្ញុំមានចាំដូចជាលោកលោកស្រីផងដែរហើយថាมันមានការសោកស្ដាយអ្វីទេព្រោះថាលបែងលេងតែតែមានចាញ់មានឈ្នះអឺព្រោះថាលើកទី1គឺឈ្នះហើយឥឡូវលើកទី2យើងយកចាញ់ណាណាមិនទេគាត់ចាញ់2ដងអរគុណបាទអរគុណសូមអរគុណដល់ពុកម៉ែបងប្អូនដែលទស្សនាតាមគ្រែថានិងជាពិសេសនោះគឺបងប្អូនដែលទស្សនាទីនេះផ្ទាល់គឺថាគាត់ខំប្រាប់មែនតើតែធ្វើយ៉ាងម៉េចសមត្ថភាពយើងគឺបានតែប៉ុណ្្នឹងចាហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនជួបប្រទះតែសេចក្តីសុខនៅសង្គមគោលគ្រប់ក្រុមគ្រួសារផងដែរចាអរគុណច្រើនជាមួយនឹងកម្មវិធីអរគុណដល់អ្នកទាំងពីរណាចាដែលបានចូលរួមសង្ឃឹមថាចូលនៅក្នុងឱកាសក្រោយឈ្នះទាំងពីរនេះជូនពរបានលុយច្រើនទាំងពីរក្រុមចាអរគុណម៉ែបាយបាយបាយបាទអរគុណចា៎បាទបន្ទាប់ពីកម្មវិធីរបស់យើងបានរកឃើញអ្នកដែលមានបន្ទុកតិចជាងគេក៏បានចាក់ចេញពីកម្មវិធីយើងនៅសល់ពីរក្រុមបាទនៅក្នុងនោះគឺមានក្រុមទី2និងក្រុមទី3ដែលមានបន្ទុក9ដូចគ្នាទស្សនានៅវគ្គក្រោយថាតើក្រុមណាជាអ្នកឈ្នះប្រចាំសប្តាហ៍ឥឡូវនេះយើងបានឈានមកដល់វគ្គដើម្បីស្វែងរកអ្នកដែលឈ្នះប្រចាំសប្តាហ៍ហើយការប្រកួតប្រជែងនេះគឺរវាងក្រុមទី2និងក្រុមទី3ដែលមានបន្ទុក9ដូចគ្នាចា៎ឥឡូវសង្ឃឹមបានភាគរយលោករិនសម្រាប់វគ្គចុងក្រោយនេះខ្ញុំសង្ឃឹម 100% សម្លេងស្ដាប់គុំមួយបាទលោកជេងខ្ញុំសង្ឃឹម 100% ដែរ 100% ដូចគ្នាបាទតែប្រកួតតោះជូនឯណារាប់ជូនចាប់ដើមតែម្ដង1 2 3 4ចាប់ដើមឈ្នះប្រចាំសប្តាហ៍គឺក្រុមទី3ដោយឡែកក្រុមទី2ព្យាយាមចាក់បានតែមិនសោយគុតបាទអញ្ចឹងតើជាចុងក្រោយនេះតារាកាយុទាំង2មានពីពេលបីប្រាំផ្ញើដល់ទស្សនិកជនសុនជើញបើគាត់ថាក៏សូមជូនពរដល់ទស្សនិកជនដែលបានទស្សនានៅបាទស្ថានីយ៍ផ្ទាល់ក៏ដូចជាគេអាឋានបើសូមជួបប្រទេសក្តីសុខសំណាងល្អសុខភាពល្អ
ឯកសូមបាទអរគុណច្រើនជាពិសេសបាទអរគុណដល់ស្ថានីយ៍ទូរទស្សន៍វិយ័នដែលបានបាទអញ្ជើញខ្ញុំបាទបាទចូលរួមក្នុងកម្មវិធីនេះតែធម្មតាឯការបាទលេងល្បែងកំសាន្តមានចាញ់មិនឈ្នះបាទមិនជាអ្វីទេបាទដូចមកកញ្ញាវីសាចាជាចុងក្រោយនេះខ្ញុំក៏ដូចគាត់ដែរចាខ្ញុំសូមជូនពរដល់ទស្សនិកជននៅទីនេះនិងកែអឋានជូនពរសុខភាពល្អហើយសូមអរគុណដល់ទូទូបាយ័នដែលបានអញ្ជើញនឹងខ្ញុំផ្ទាល់ដែរចាបាទអរគុណយើងខ្ញុំតាំងពីនេះក៏អរគុណតារាជាទាំងពីរដែលបានចំណាយពេលវេលាចូលរួមក្នុងកម្មវិធីរបស់យើងបង្កើតនៅបរិយាកាសសប្បាយរីករាយបាទសម្រាប់ពេលនេះបាទសូមបាយបាយទស្សនិកជនរបស់យើងបាទបាយបាយបាទតែថានិយាយទៅ3សប្តាហ៍នឹងក្រុមទី3ឈ្នះទាំង3សប្តាហ៍3សប្តាហ៍អរគុណចាមកឥឡូវនេះយើងបានរកឃើញអ្នកដូច្នេះហើយមុននឹងយើងទៅទស្សនាវគ្គ Lucky Show តើតារាគយរបស់យើងបើបានទឹកប្រាក់ចំនួនប៉ុន្មានយើងជួបបងប្អូនរបស់យើងបាទបន្ទាប់ពីយើងមកផ្ដល់សំណាងដល់បងប្អូនរបស់យើងដែលបានទស្សនាទីនេះផ្ទាល់ហើយឥឡូវយើងមកកលែកមើលតារាគយរបស់យើងវិញម្ដងថាតើបើបានទឹកប្រាក់ចំនួនប៉ុន្មានបន្ទូដែលសំគឺមានតែ9តែប៉ុណ្ណោះចង់បានមែនចង់បានក្រុមមលៀនឲ្យលើមលៀនអញ្ចឹងដល់សង្ឃឹមមករកផ្លាក50ម៉ឺនឲ្យឃើញ40ម៉ឺនឲ្យឃើញបានសង្ឃឹមបានមលៀនណាឥឡូវខាងក្រោយខ្ញុំនេះមាន20ស្លាកចាប់ដើមពីស្លាកទី1ទៅចាប់ពេញចាក់ស្លាកទី1 2 line នេះទៅឆាប2 line នេះឡើងអរបងខ្ញុំចាប់ពេញបាទបាទចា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 អបងលើបងបងទៅបងមួយណាមួយណាចានេះអបងលើបេឡៃនេះក៏ឆាឆាឆាសោះសោះរកឡៃឆ្លោមចង់បាយទៅយ៉ារត់អូយបេបេសោះមួយណាបាទឥឡូវញ៉ាំដល់ហិចបីឡៃនេះក៏ឆាច់ទៅឆាបីឡៃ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 បីប្រមាណនេះបាទបាន25ម៉ឺនទៀតហើយបាទទី4បាទខាងនេះក៏បានខាងនោះក៏បានណាខាងនេះក៏បានណាលេងលេងនិយាយខាងនោះដល់ហើយចាឡោះមួយណែចាឆាចុងឆាឆាឆាកចុងអូវីឡាចុងវីឡាចុងវីឡាវិញសុំវីឡាវិញវីឡាមួយណែវីឡាគ្រប់ចុងចុងខាងក្រៅហ៎តាប់ដល់ទៅចូលមើលរៀលហើយចាស្លាទី5ស្លាទី5ប៊ីឡាចុងនេះហ៎ប៊ីឡាចុងហើយតាប្រាក់ហ្មងហ៎ហើយតាប5មើលរៀលហើយស្លាទី6ស្លាទី6เนี่ยเนี่ยบีไลน์ live on the bright side ถ้าตาตะปราณในក្នុងสลากบีไลน์นี่ตะปราณจํานวนประมาณ0เริ่มมาเลยมาที่7 80กรัมมาเรียให้เดี๋ยวบีไลน์เลยทางนี้เหรอที่1อ่ะចាឥឡូវយើងចូលដល់ស្លាកទី8នេះសោះតែ2ស្លាកណាឆាឆាឆានេះនេះនេះបងនេះមក
đi lại khó khó con khó mùi nè khó mà thằng nữa bị lại thằng nữa មួយលាន 5000 រៀលតែសំរឿននៅទីនេះចាអរគុណចាសសូមអញ្ជើញតារាកម្មវិធីចូលកណ្ដាលទាំងអស់គ្នាបាទអរគុណចាសមកសូមជម្រាបជូនថាតារាកម្មវិធីរបស់យើងនៅសប្ដាហ៍នេះបានទឹកប្រាក់1,500,000 បាទកម្មវិធីរបស់យើងក៏បានឈានដល់ទីបញ្ចប់ទៅហើយសម្រាប់វត្តមានតារាកម្មវិធីចុងក្រោយមានពាក្យអ្វីៗ5ខ្ញុំសូមអញ្ជើញមកបាទខ្ញុំបាទសូមអនុញ្ញាតអរគុណទៅដល់បាទស្ថានីយ៍ទូរទស្សន៍បាយ័នបាទដែលបានផ្តល់ជាកិត្តិយសជូនដល់ខ្ញុំបាទពីថាជាទូទៅហើយមិនថានៅខ្ញុំបាទរួមជាមួយនឹងក្រុមបាទតែងតែផ្តល់កិត្តិយសជូនដល់ខ្ញុំបាទខ្ញុំបាទមានតែមរាមដៃដប់អរគុណក៏ដូចជាទស្សនិកជនផងដែរដែលបានជួយចូលរួមទស្សនាក្នុងកម្មវិធីជ័យឆាជារៀងគ្រប់កម្មវិធីតែម្ដងបាទចានេះខ្ញុំក៏សូមអរគុណដូចបងចែកដែរអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលតែងតែផ្តល់កិត្តិយសដល់តារារ៉ុកទាំងអស់ចូលរួមក្នុងកម្មវិធីគ្រប់កម្មវិធីអរគុណដល់ពុកម៉ែបងប្អូនទស្សនាទីនេះក៏ដូចជាតាគហឋានអរគុណចាអរគុណអរគុណបាទមានតែពាក្យអរគុណណាអរគុណយើងក៏អរគុណដូចគ្នាសម្រាប់លោកទី2ដែលបានចូលរួមក្នុងកម្មវិធីរបស់យើងហើយបង្កើតបរិយាកាសសប្បាយរីករាយជូនដល់ពុកម៉ែបងប្អូនរបស់យើងពីកម្មវិធីរបស់យើងក៏បានឈានដល់ទីបញ្ចប់ហើយចុងក្រោយនេះបាទយើងខ្ញុំទាំងអស់គ្នាបាទក៏សូមផ្ដាំផ្ញើទៅដល់មិត្តមិត្តយុវវ័យទាំងអស់គ្នាជាយ៉ាងណាឲ្យឆ្ងាយពីគ្រឿងញៀនហើយសូមឲ្យសែបគប់នៅមិត្តភក្តិដែលល្អល្អហើយបើសិនជាយើងបានឃើញថាហ៎មិត្តភក្តិរបស់យើងបានដើរផ្លូវខុសហើយឬក៏រំកិលក្នុងការចង់សាកល្បងនឹងគ្រឿងញៀនត្រូវជួយហាមគាត់ខត់ផងកុំឲ្យគាត់សាកល្បងដើម្បីកុំឲ្យគាត់លង់ខ្លួនរហូតដល់អាចនិយាយបានថាជាយមរាជមួយដែលនឹងបំផ្លាញជីវិតរបស់គាត់នោះតែនេះគឺជាចំណុចមួយដែលសង្គមរបស់យើងមិនទទួលស្គាល់ទេហើយបើសិនជាអ្នកដែលប្រព្រឹត្តឬក៏អ្នកដែលជួញដូរទាំងឡាយណានោះគឺនឹងមានត្រូវផ្ដន់ទាទោសទៅតាមច្បាប់ផងដែរត្រូវជាឲ្យឆ្ងាយពីគ្រឿងញៀនត្រូវនិយាយថាទេចំពោះគ្រឿងញៀនចា៎ហើយសម្រាប់រដូវនេះគឺជារដូវវស្សាដូច្នេះសម្រាប់បងប្អូនកុមារក៏ដូចជាចាំមាតាបិតាទាំងអស់គួរតែមើលថែបុតិតារបស់លោកអ្នកឲ្យបានល្អចា៎ដល់ឲ្យគាត់ពាក់នៅអាវវែងចា៎ដូចជាគេនៅក្នុងមុងជលក់ឆ្នាំផងដែរអរគុណចា៎រួមក្រុមការងាររបស់យើងរួមជាមួយនឹងយើងខ្ញុំទាំង4នាក់ក៏សូមអរគុណសូមជម្រាបជូនជួបគ្នានៅសប្តាហ៍ក្រោយផងប្រាប់រងខ្លួនអូនជាស្អីកាឆ្នាំមើលមើលរថយន្តថ្មីបងសុំដោយសារគឺរេហ្វូសុំនឹងរៀងថ្លៃលោកទីមកស្អីឬអ្នកគុំជេកាឆ្នាំរេទេ